សួស្តីអ្នកទាំងអស់គ្នាមេរៀនមួយនេះគឺជាមេរៀនទី28នៃសៀវភៅ Basic Survival ហើយចំណងជើងនៃមេរៀននេះគឺ laundry នេះគឺការបោកសម្លៀកបំពាក់យើងបោកសម្លៀកបំពាក់ខ្លួនឯងក៏យើងប្រើពាក្យថា laundry យើងទៅសន្តាគារស្នាក់នៅអីហ្នឹងយើងចង់ឲ្យអ្នកនៅសន្តាគារហ្នឹងបោកសម្លៀកបំពាក់ឲ្យយើងក៏គេហៅថា laundry ដែរអញ្ចឹងឲ្យតែតាក់ទងមួយបោកសម្លៀកបំពាក់សេវាកម្មអីហ្នឹងគឺ laundry ហ្នឹងហើយឥឡូវនេះយើងទៅមើលការសន្ទនារបស់គេទាំងអស់គ្នាហើយយើងរៀនអានស្ដាប់ទៅហើយយើងយកអាហ្នឹងទៅប្រើប្រាស់ក្នុងជីវិតប្រចាំថ្ងៃរបស់យើងដែរ Conversation A Morning Edgar Young is at his hotel Edgar Morning I have some laundry in room 213 Valet 213 Did you put a laundry list in the bag Edgar Yes I did Valet Okay somebody will be right up Leave the bag behind the door. Conversation A. Morning, Edgar Young is at his hotel. ចឹង Conversation A នេះកើតឡើងនៅពេលព្រឹកលោក Edgar Young កំពុងតែនៅសន្តាគាររបស់គាត់លោក Edgar Young ហ្នឹងក៏បានទេទូរស័ព្ទទៅគាត់និយាយថា Morning, I have some laundry in room 213. អរុនសួស្តីខ្ញុំមានកៅអៅប្រឡាក់មួយចំនួននៅកន្ទប់លេខ213ចឹងពេលយើងទេទៅប្រាប់គេថាយើងមានកៅអៅត្រូវបោកហ្នឹងយើងប្រើពាក្យហ្នឹង some laundry Valet ក៏បាននិយាយថា213កន្ទប់213មែន Did you put a laundry list in the bag តើអ្នកឯងមានបានដាក់បញ្ជីដែលរាយពីកៅអៅប្រឡាក់ហ្នឹងនៅក្នុងកាបូបដែរឬទេចឹងជាទូទៅពេលដែលយើងឲ្យសន្តាគារបោកកៅអៅឲ្យយើងហ្នឹងគេមានបញ្ជីថាយើងមានអាវអីខ្លះឧទាហរណ៍អាវយឺត2ខោកាបូយ1អីចឹងណាអាហ្នឹងគេហៅ laundry list ហ្នឹងឯងចឹងយើងដាក់កៅអៅយើងហើយយើងទៅសេលើกระดาษហ្នឹងផងដើម្បីឲ្យពេលគេត្រឡប់កៅអៅហ្នឹងមកយើងវិញអត់ឲ្យបាត់អីមួយចឹង Edgar Young បាននិយាយថា Yes I did បាទខ្ញុំបានដាក់กระดาษហ្នឹងចូលទៅហើយ Valet ក៏បាននិយាយថា Okay somebody will be right up leave the bag behind the door Valet ក៏បាននិយាយថា Okay មនុស្សម្នាក់នឹងឡើងទៅដល់បន្ទប់អ្នកឯងឥឡូវហ្នឹងហើយចឹងពេលគេបន្ថែមពាក្យ right នេះគេចង់មានន័យថាទៅភ្លាមអត់យូរទេឧទាហរណ៍បងអូនយើងទេទូរស័ព្ទឲ្យយើងទៅដឹកវានៅសាលាចឹងទៅយើងប្រាប់វាថាយើងទៅដល់ឥឡូវហើយចឹងយើងនិយាយថា I will be right there យើងនិយាយថា I will be there ក៏បានដែរប៉ុន្តែដល់ពេលយើងដាក់ right there ហ្នឹងទៀតមានន័យថាទៅដល់ឥឡូវហ្នឹងហ្មង Leave the bag behind the door ដាក់កាបូបហ្នឹងនៅពីក្រោយទ្វារទៅចឹងពាក្យ behind នេះមានន័យនៅពីក្រោយបើនៅខាងមុខវិញគឺ in front of ចឹងដាក់នៅមុខទ្វារគឺ in front of the doorចឹង conversation A មានប៉ុណ្ណឹងឥឡូវយើងចូលទៅមើល conversation B conversation B evening Edgar's back in his room ការសន្ទនា B នៅពេលល្ងាចម្ដង Edgar គាត់បានត្រឡប់មកបន្ទប់គាត់វិញ Rita housekeeping Rita speaking Edgar ក៏បាននិយាយថា right where's my laundry Rita ក៏បាននិយាយថា sorry who is this Edgar ក៏បាននិយាយថា my name's Young room 213 Rita And you have a problem with your laundry? Edgar ក៏បាននិយាយថា Yes I do. I left it in my room for the same day service and it isn't back. Rita, did you tell the valet that it was in your room? Edgar, yes I did. Rita, when did you call them? Edgar, I called them at 8:15. Rita, you were too late. The last time for same day service is 8 o'clock, Mr. Young. I'm sorry, but you will get it tomorrow. ចឹង conversation B នេះគឺការឡើងនៅពេលល្ងាចវិញ Edgar's back in his room Edgar នឹងត្រឡប់មកបន្ទប់គាត់វិញចឹង Rita ក៏លើកទូរស័ព្ទមកក៏និយាយថា housekeeping Rita speaking កន្លែងរៀបចំបន្ទប់ឬក៏រៀបចំផ្ទះហើយហ្នឹង housekeeping មានន័យថាអញ្ចឹងហើយនេះគឺជា Rita កំពុងនិយាយ Edgar ក៏បាននិយាយថា right where's my laundry Edgar ក៏និយាយថាតើកៅអៅរបស់ខ្ញុំនៅណា Rita ក៏បាននិយាយថា sorry who's this អត់ទោសអ្នកណាគេនឹងពងនិយាយ Edgar ក៏និយាយថា My name's Young room 213ខ្ញុំគឺឈ្មោះ Young ហើយខ្ញុំនៅកន្ទប់លេខ213 Rita ក៏បានសួរថា And you have a problem with your laundry ហើយអ្នកឯងមានបញ្ហាជាមួយការបោកសម្លៀកបំពាក់របស់អ្នកឯងមែន Edgar ក៏បាននិយាយថា Yes មានមែន I left it in my room for same day service and it isn't back ខ្ញុំបានដាក់សម្លៀកបំពាក់ខ្ញុំត្រូវបោកក្នុងកន្ទប់របស់ខ្ញុំហ្នឹងហើយប្រើប្រាស់សេវាកម្មបោកថ្ងៃហ្នឹងយកថ្ងៃហ្នឹងsame day មានថ្ងៃដូចគ្នាចឹងអាចដាក់ពេលព្រឹកបានវិញល្ងាចអីចឹងទៅចឹង same day service មានន័យអញ្ចឹង and it isn't back ហើយឥឡូវហ្នឹងកៅអៅហ្នឹងអត់ទាន់ឃើញត្រឡប់មកវិញទេ Rita ក៏បានសួរថា Did you tell the valet
that it was in your room តើអ្នកឯងមានបានប្រាប់អ្នកសម្អាតឬក៏អ្នកបោកអាវហ្នឹងថាកៅអៅរបស់អ្នកឯងនៅក្នុងកន្ទប់របស់អ្នកឯងដែរទេ Edgar ក៏បាននិយាយថា yes I did ខ្ញុំបានប្រាប់ Rita ក៏បានសួរថា when did you call them តើអ្នកឯងទេទៅ Valet ហ្នឹងម៉ោងប៉ុន្មាន Edgar I called them at 8:15 ខ្ញុំទេទៅគាត់ម៉ោង 8:15 អញ្ចឹង Rita ក៏បានឆ្លើយថា you were too late អ្នកឯងទេមកហ្នឹងរៀងយឺតតិចហើយ The last time for same day service is 8 o'clock Mr. Young ពេលវេលាចុងក្រោយបំផុតដែលអ្នកឯងអាចប្រើប្រាស់សេវាកម្មបោកអាវថ្ងៃហ្នឹងយកថ្ងៃហ្នឹងបានវិញហ្នឹងណាគឺម៉ោង 8 លោក Young I'm sorry but you will get it tomorrow ខ្ញុំសោកស្ដាយដែរប៉ុន្តែអ្នកឯងនឹងបានកៅអៅហ្នឹងនៅពេលថ្ងៃស្អែកវិញហើយអញ្ចឹងការសន្ទនានេះដូច Edgar Young ហ្នឹងគាត់អត់សប្បាយចិត្តអញ្ចឹងណាអញ្ចឹងតាមរយៈការសន្ទនានេះយើងដឹងថា Edgar Young ហ្នឹងអត់សប្បាយចិត្តទេពួកគាត់បានកៅអៅគាត់ទៅវិញអញ្ចឹងណាប៉ុន្តែអាហ្នឹងមិនមែនជាកាតព្វកិច្ចរបស់យើងទេរឿងរបស់យើងគឺយើងត្រូវអានអានេះពីរបីដងអញ្ចឹងទៅហើយយើងចេះបញ្ចេញសលេងឲ្យបានល្អហើយយើងយកពាក្យពេចន៍នៅក្នុងហ្នឹងយកមកប្រើប្រាស់ក្នុងជីវិតប្រចាំថ្ងៃរបស់យើងមេរៀនរបស់យើងចប់តែប៉ុណ្្នឹងខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅមេរៀនក្រោយទៀត